វិញនៅនឹងអត់ណាគេអត់នៅទេគេទៅខែទៅគេបងសើអមគុលចាឯគាត់ទៅច្បាស់ថាប្រៃលោកគាត់នៅបើកទូរស័ព្ទនិយាយទៅអាឡូច្បាយខ្ញុំឃើញបងស្រីអមង្គលជិះឡានមកទីនេះអើពួកឯងឆាប់ដកខ្លួនសិនណាបងស្រីរបស់អមង្គលសំនៀងនឹងណាពួកឯងធ្វើម៉េចកុំឲ្យបងស្រីអមង្គលឃើញពួកឯងសោះបើនេះមេតានឹងមិននៅផ្ទះទេពួកឯងឆាប់ដកសិនមកលោកចាំជាបានទៀតតើបាទច្បាយអញយល់ចិត្តច្បាយសោះហ៎ចាំមើលបន្តិចសិនអើយបើវាមកវិញណាមិញប្រាប់វាផងថាខ្ញុំនេះចង់ជួបវាខ្លាំងណាស់មិញក៏អញ្ចឹងដែរនៅក្រោយនេះក៏មិនដែរកូនស្រីខ្លួនឯងនោះមកប្រដាស់ប្រដាស់ពេកវាមិនតាមធ្វើឲ្យគ្រួសារខ្ញុំនេះច្បុកច្បល់ទេវាធ្វើឲ្យគាត់ដឹងមកខ្ញុំនេះបែកបាក់ពីខ្ញុំទៀតខ្ញុំហ៎អត់លើលែងទៅឲ្យកូនស្រីវិញដាច់ខាតចាំមើលវាមកវិញណាដឹងគ្នាមួយខ្ញុំហ៎ចាំប្រាប់វាផងហើយជាគំនុំស្នេហាអញ្ចឹងតើបានជាច្បាយយើងដកខ្លួនទៅប៉ុន្តែក៏ល្អដែរនាងនោះមិនដឹងជានៅឯណាបើសិនជានាងនោះនៅទីនេះទុកឲ្យបងស្រីអមង្គលជាអ្នកចាត់ការដែរតោះតោះពីនេះជាឱកាសល្អរបស់ពួកឯងឆាប់ទៅកំទេចពួកវាចោលឯងដឹងកន្លែងស្រាប់នោះល្អហើយឆាប់ទៅភ្លាមហ្នឹងមកមកទីទីកន្លែងអីលឺរត់តាហើយទៅកាត់កាសឡាពុវាអង្គលឺមកអញអញប្រាប់តែអីគុណមិនអាយទៅស្រាប់អញកាឲ្យវាទៀតតើឲ្យគេខ្លួនស្អីអញទៅខ្លួនជួយបញ្ជាមកសម្រាប់ពុវាអញយល់ទេអញនេះត្រូវងប់នោះពួកអញមិនមកតក់ជាមួយបែបនេះទេរបស់ចាស់មិនតន់ជីផងតែមានពោះភ័យទៀតអញនិយាយត្រូវភេរិនអញគិតដែរថាច្បាយនឹងចាក់ការពួកយើងមុនប៉ុន្តែអញមិនជួយខ្លួនធ្វើការឲ្យគាត់អូហើយអញវាមិនចង់មានរឿងវិញឆ្ងាយជប់គុំជប់រលាក់សោះអញគិតតែថាពេលនឹងដុំធ្លាក់មកដល់ដៃអញអញនឹងរកវិធីចាញ់ពីគាត់ហើយហើយអញនឹងស្មានថាច្បាយចាក់ការពួកយើងមុនឲ្យវាសោះយើងជាអ្នកស៊ីឈ្នួលច្បាយដូចគ្នាបើអញយល់ចឹងល្អហើយកូនធ្វើអីយើងគុំសម្លាប់យើងអីបើទុកឲ្យហែងនៅនោះហ៎ខ្ញុំច្បាយសួររឿងវាឆ្ងាយហ៎ព្រោះហែងវាស្មោះត្រង់ច្បាយពេកហើយអញតែងងមកតែឲ្យហែងទៅជួបច្បាយវិញហ៎ណានេះនេះខាងចេញពីទីនេះហើយកុំឲ្យសល់ស្លាកស្នាមអីសោះបើច្បាយដឹងប្រាក់ម៉ាសេនក៏មិនបានផងចាកា
គិតថាបើទុកវានៅរស់ពិបាកបាញ់ដានចាក់ស្មៃតកានោះណាអីអីស្បាយបេអាមៀនអីទៅអោចទៅអូអូសាជាពុទ្ធយោសិពីលណាបានវាតាមឆ្នាំនេះចឹងណាមកអរគុណច្រើនលោយ៉ាងនេះអ្នកអើយចែងាកមិញហ្នឹងណាខ្ញុំឃើញស្រីម្នាក់ស្លៀកពាក់ស្អាតបាទវិញលោយលោយដល់ហើយអ្នកតែសំដីសំដៅលោកមិនសូវព្រោះសោះអ្នកត្រូវយាយយ៉ាងមកនេះកូនស្រីលោកប្អូនធ្លាប់មកលេងផ្ទះខ្ញុំហ្នឹងណាហើយខ្ញុំអ្នកខ្ញុំលើកថាចែមេតាកូនអ្នកហ្នឹងណាបណ្ដាគូទៅដឹងគេមែនអត់នេះហើយចុះអ្នកឯងនិយាយប្តីប្រដាសអញ្ចឹងមេតាណាវាតែតាមប្តីគេគូតដឹងគេហ៎មើលអ្នកឯងកុំនិយាយប្រកួតខាច់វាពេកមើលអើយកុំខឹងខ្ញុំខ្ញុំឮគេនិយាយបែបហ្នឹងណាមិនច្បាស់បាទខ្ញុំមកសួរអ្នកហ្នឹងតើរឿងនេះពីការពិតឬក៏អត់ហើយណាមួយណាមេតាខ្ញុំថាបាក់មករយៈដែរឃើញមកលឺផ្ទះសោះឃើញតែកាអាវវាទៅធ្វើការតាមខែតែហើយកូនប្រុសខ្ញុំមាននាំប្រពន្ធវាមកលេងនឹងមករយៈបើយកខែមេតាស្លៀកប៉ុនខ្ញុំឆ្ងល់អ្នកឯងដល់ហើយនេះហើយយ៉ាងម៉េចបានអ្នកឯងចេះចង់ដឹងរឿងគ្រួសារខ្ញុំហ៎ហ៎អ្នកខឹងខ្ញុំទៀតហើយនេះមកពីខ្ញុំនឹងនឹកមេត្តាហើយណាយើងអ្នកចិត្តខាងរបងតែមួយបានពីខ្ញុំចេះមកសួរសុខទុក្ខណាអ្នកអរគុណហើយវាសុខសប្បាយទេមិនបាច់ឈឺឆ្អាលរឿងវាទេមិនមាន